សួស្តីអ្នកគ្នាសូមស្វាគមន៍មកកាន់ channel របស់ Khmer Cisco Learning អូខេហើយសម្រាប់វីដេអូថ្ងៃនេះខ្ញុំចង់បង្ហាញក៏ដូចជាណែនាំអ្នកទាំងអស់គ្នាតាក់ទងទៅនឹងការ list or active user ទាំងអស់ដែលមាននៅលើ AD ដែលប្រើប្រាស់ Windows Powershell អូខេហើយសម្រាប់វីដេអូថ្ងៃមុនខ្ញុំក៏បានបង្ហាញអ្នកទាំងអស់គ្នាផងដែរតាក់ទងទៅនឹងរបៀបនៃការ search raw user ដែល disable អូខេហើយដល់ឡែកសម្រាប់ថ្ងៃនេះគឺយើងនឹងធ្វើការ list down all active user ទាំងអស់ដែលមាននៅលើ AD វិញម្ដងអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងនឹងចាប់ផ្ដើមទៅធ្វើការអនុវត្តទាំងអស់គ្នាអូខេហើយសម្រាប់ lab ថ្ងៃនេះគឺយើងធ្វើការអនុវត្តនៅលើ Windows Server 2016ដោយយើងធ្វើការដំឡើងវានៅលើ VMware Workstation ណាអូខេអញ្ចឹងមុននឹងធ្វើការអនុវត្តខ្ញុំសូមធ្វើការបើក AD មួយសិន user ដែលមាននៅលើ AD ណាអូខេបន្តទៀតខ្ញុំធ្វើការបើក Windows Powershell អញ្ចឹងខ្ញុំដាក់ផ្ទាំងនេះអូខេអញ្ចឹងនៅក្នុង Active Directory User and Computer នេះខ្ញុំមាន OU All Department ហើយនៅក្នុង All Department នេះខ្ញុំមាន Audit អញ្ចឹងនេះគឺជា User Account អូខេនេះគឺជា User អូខេអញ្ចឹង User Active មិន Active យើងអាចមើលទៅក្នុង OU មួយបានណាអូខេប៉ុន្តែយើងនៅពេលដែលយើងចុចអញ្ចឹងមានថាវា view យើងពិបាកក្នុងការស្វែងរក user ណាដែល active អូខេអញ្ចឹងសម្រាប់ថ្ងៃនេះយើងនឹងប្រើប្រាស់ command line ដែលអនុវត្តនៅលើ Windows Powershell នេះយើងនឹងធ្វើការ list down all active user ទាំងអស់វាយកតែ user ណាដែល active ណាហើយ user ណាដែល disable គឺអត់យកទេអូខេអញ្ចឹងដោយឡែកនៅក្នុង user នេះវាមាន default របស់វាណាវាមាន default AD account ហើយនឹង user guest នេះហើយ MD setter នេះគឺរូបនេះគឺតំណាងឲ្យ user នឹងធ្វើបាន disable ណារូបនេះមកថា user នឹងនៅប្រើបានធម្មតាអូខេអញ្ចឹងរូបនេះគឺ user ដែល active ណាហើយកណ្ដាលអ្នកនរគ្នាឃើញ user រូបនេះមកថា user នឹង disable នេះ disableអូខេឥឡូវយើងនឹងចាប់ផ្ដើមធ្វើការ get or active user ទាំងអស់គ្នាតែប្រើប្រាស់ command line អូខេឥឡូវខ្ញុំចូលមក copy អានេះយកមកផាសវាចូលហើយតាក់ទងជាមួយនឹង command នេះខ្ញុំនឹងដាក់វានៅក្រោម description របស់ខ្ញុំអញ្ចឹងអ្នកនរគ្នាអាចយកវាទៅអនុវត្តបានឬមួយក៏អាចយកវាទៅប្រើប្រាស់សម្រាប់ការងារជាក់ស្ដែងក៏បានដែរបើសិនជាករណីមេឬមួយក៏ manager របស់អ្នកនរគ្នាចង់ដឹងថាអូខេ user ណាដែល active ខ្លះអូខេអញ្ចឹងយើងអាចធ្វើការ query ឲ្យគាត់បានឬក៏ get user ទាំងអស់មកអូខេឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាខ្ញុំ copy ហើយខ្ញុំផាសវាចូលខ្ញុំ enter អូខេបន្តមកទៀតវានឹងបង្ហាញ user ទាំងអស់ដែល active មកណាអូខេអញ្ចឹងវាមាន user MD setter អញ្ចឹងយើងចូលមកមើលឡើងនេះមិញនេះ MD setter ហើយ AD 01នេះ AD 01ហើយ IT 01អូខេ IT 01 HR 01អូខេ Audit Finance Operation Businessអូខេអញ្ចឹងវានឹង list down មកទាំងអស់ហើយណាឃើញទេ user ដែល active គឺវាមកទាំងអស់ហើយ user ណាដែលអត់ disable គឺវាអត់យកមកវាយកតែ user ណាដែល active អូខេក្នុងនេះយើងមាន1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161
8 nè ok chẳng là nhung chập đam thưa cả tẹt mùi nó bây giờ nhung disable user nào muối bây giờ dương get view language mà thay vì nó bắt user nó không chấm nào 8 này ok là nhung thưa cả disable nó là ou bỏ audit nhung disable về mới disable về nè ok chẳng e son muối nè chẳng e son muối dương đừng liên bây giờ dương get đầu tiếp về nó bắt này ok ok chẳng là đọc này khởi nhé những đoạn muối vì bởi
4 5 6 7 ចឹងវាបាត់ A01 នេះមួយ A01 នេះនៅក្រោម HR ឃើញទេវាបាត់អូខេវាបាត់ដោយសារតែយើង disable account ហ្នឹងណាអញ្ចឹងសម្រាប់ comment នេះគឺវា list down តែ account ណាដែល active ឯង account ណាដែល disable គឺវាដកចោលទាំងអស់វាដកចេញអូខេអញ្ចឹងបើសិនជាខ្ញុំ enable វាឡើងវិញអូខេអញ្ចឹងពេលដែលយើង search មកពេលដែលយើង get user នឹងឡើងវិញវានឹងមក A01 នឹងឡើងវិញណាអូខេអញ្ចឹងសម្រាប់ purpose ការប្រើប្រាស់ comment ហ្នឹងគឺតែប៉ុណ្្នឹងទេគឺយើងធ្វើការ get all user នៅក្នុង AD ទាំងអស់ដែល active ឬមួយក៏យើងអាចនិយាយថា list down all user ទាំងអស់ដែល active ណាឬមួយក៏យើងអាចនិយាយថា query all user ដែល active ទាំងអស់ក៏បានដែរអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំបង្ហាញដល់អ្នកតែប៉ុណ្្នឹងទេតាក់ទងជាមួយនឹងការ get ឬមួយក៏ list active user ទាំងអស់នៅលើ AD ដែលប្រើប្រាស់ Windows Powershell អូខេហើយកុំភ្លេចជួយ like comment ក៏ដូចជា subscribe នៅលើ channel របស់ខ្ញុំផងដើម្បីអ្នកទាំងអស់គ្នាទទួលបាននៅអ្វីដែលថ្មីនៅពេលដែលខ្ញុំ upload វីដេអូចូលទៅកាន់ channel របស់ខ្ញុំកុំភ្លេចជួយ like comment subscribe ហើយដាក់កណ្ដឹងផងចុចដាក់កណ្ដឹងផងដើម្បីឲ្យវា load notification អូខេអញ្ចឹងសូមអរគុណច្រើន